วิธีធ្វើឲ្យទូរស័ព្ទ iPhone យើងដើរលឿនដូចជាទូរស័ព្ទតែទើបតែទិញថ្មីបកពីប្រអប់ចឹងថែមទាំងលេង game smooth ទៀតអញ្ចឹងចំណុចកន្លែងនេះបើសិនជាអ្នកគ្នាត្រឡប់លេងទូរស័ព្ទគឺកុំលេងនៅលក្ខណៈមួយថាដល់អស់លុតឈឹបអញ្ចឹងចន្លោះថ្មដែលវាធ្វើឲ្យ smooth នឹងទូរស័ព្ទយើងដើរលឿនគឺចាប់ពី40ដេញទៅ80អញ្ចឹងអ្វីដែលខ្ញុំនិយាយគឺចង់និយាយទៅភាគរយថ្មមិនមែនជាធម្មពលថ្មនៅខាងក្នុងដែលខ្ញុំបង្ហាញពីដំបូងទេកុំត្រឡប់លេងឲ្យវាឲ្យលុតអសោះអូខេអញ្ចឹងចូលដល់ចំណុចទី2យើងចូលក្នុង setting អ្នកគ្នាគ្រាន់តែចូលទៅរកពាក្យថា accessibility ហើយយើង scroll ចុះក្រោមទៅរកពាក្យថា motion អញ្ចឹងកន្លែងនេះបើសិនជាឃើញបើកអ្នកគ្នាត្រូវតែបិទសម្រាប់ទូរស័ព្ទដែល model ខ្ពស់គេបើកកន្លែងហ្នឹងគឺឃើញលក្ខណៈ motion វា load លយស្អាតក៏ប៉ុន្តែបើសម្រាប់អ្នកគ្នា model ទៀតចាប់ពី7ចុះក្រោមកុំបើកអីត្រូវតែបិទអូខេចំណុចទី3ចូលក្នុង setting ដដែលយើងប៉ះលើពាក្យ accessibility ហើយយើងបងប្អូន scroll ទៅរកពាក្យ touch កន្លែងនេះយើងប៉ះលើពាក្យថា haptic touch ឡងខាងលើដែលមានពាក្យថា fast បើសិនជាបងប្អូនទូរស័ព្ទគិតថាដើរ touch ដើរលឿនដែរកុំយក fast ខាងលើអីហ្នឹងបើសម្រាប់បងប្អូនដើរយឺតចាំយក fast ខាងលើអូខេអញ្ចឹងបើ screen ទូរស័ព្ទរបស់អ្នកគ្នាដើរគិតថាលឿនហើយយើងយកតាម default កណ្ដាលទៅបានហើយកុំលឿនពេកលក្ខណៈតែលឿនពេកគឺថ្មវាស្រក់តាមនឹងតិចតិចដែរអញ្ចឹងចំណុចបន្ទាប់ចុងក្រោយគេនៅក្នុង setting ដដែលបងប្អូន scroll ទៅរកពាក្យថា general ហើយយើង scroll ចុះក្រោមគេបង្អស់ទៅរកពាក្យថា shutdown វិធីនេះគឺខ្ញុំធ្វើបានផលតាំងពីចំនួន iPhone 4 5ឡើងលើម្លេះអ្នកគ្នាប៉ះឡើងបេតុង home នេះ hole វាឲ្យជាប់រៀងយូរទៅវាចេញនៅលេខកូដចាក់សោមកចប់នៅពេលនោះទូរស័ព្ទ iPhone យើងនឹង clearance ស្អាតដើរលឿនដូចទូរស័ព្ទអ្នកគ្នាទៅទិញថ្មីអញ្ចឹងឬក៏បើទូរស័ព្ទអ្នកគ្នាអត់មានបែបហ្នឹងអ្នកគ្នាគិតថាប្រើតែ7ចុះក្រោមឬក៏7ចុះនេះក៏ចុចលេខប៊ូតុង power ឲ្យជាប់ចឹងមកហើយយើងយកមេដៃយើង hold នៅកន្លែងនេះយើងយូរបន្តិចមកលេខប៊ូតុង home វានេះនោះទូរស័ព្ទ iPhone យើងនឹង clearance ស្អាតដើរលឿនទាំងអ្នកគ្នាលេង game ក៏លក្ខណៈ smooth ហើយយើងបើកសោវិញមកវានឹងមកដូចដើមហើយល្អរដាស់ដូចថ្មីចឹង